Susu yang tak ni, sosok makan kampiti Korean mulut tangkilในวิชาการจมูกนั้นสลางสารสปอมีทั้งนี้ขยมเลือกเยอะบางปีการปรับปรุง a lot of lots of much and many ดำไปยกมาบางให้ในรอบนี้อังปีระเบียบปรับปรุงนั่งกันลึกมวยจำนวนจะต้องจมูกนั้น a lot of lots of much and many ต่อส้มจับรามจมูกขยมแต่ออกนี้Okay, a lot of หรือก็ lots of a lot of หรือก็ lots of are used to express that there is a large quantity of something ចឹងពាក្យថា a lot of ឬក៏ lots of គឺគេត្រូវបានគេប្រើដើម្បីបង្ហាញអំពីអ្វីទាក់ទងជាមួយចំនួនច្រើននៃអ្វីមួយខ្ញុំឧទាហរណ៍ទីមួយទាក់ទងជាមួយ a lot of We use a lot of in positive sentences, negative sentences, and questions. The expression can be used with countable or uncountable noun. ជាងយើងប្រើប្រាស់ a lot of នៅក្នុងប្រយោគស្របប្រយោគបដិសេធនិងប្រយោគសំណួរហើយ a lot of នេះគឺត្រូវបានគេប្រើជាមួយនឹងនាមរាប់បាននិងនាមរាប់អត់បាន countable noun និង uncountable noun ខ្ញុំសូមបង្ហាញជាឧទាហរណ៍មួយតើតើជាមួយនឹង I have a lot of chocolate I have a lot of chocolate ខ្ញុំមានសូកូឡាជាច្រើនអូខេអញ្ចឹងសូកូឡានេះយើងរកអត់បានទេអូខេជា uncountable noun ប៉ុន្តែមួយទៀត There are a lot of children ជាក្នុងទម្រង់ positive មានក្មេងៗជាច្រើនអញ្ចឹងមានថាវារកបានអូខេមួយទៀត a lot of There are a lot of dogs in the street ចឹងមានថាមានឆ្កែជាច្រើននៅតាមបងផ្លូវចឹងវាជា countable noun នាមរាប់បានណា dog ឡើយនេះគឺជានាមរាប់បាន I have a lot of time to answer your question ចឹង time ឡើយនេះគឺ uncountable noun ដូចគ្នា I saw a lot of people waiting in the line ចឹង people ឡើយនេះរាប់បានគឺខ្ញុំបានឃើញមនុស្សជាច្រើនដែលកំពុងរងចាំនៅជួរនេះអូខេក្នុងជួរនេះ We did have a lot of fun didn't we ចឹងកន្លែង fun នេះវាជា uncountable noun យើងបានរីករាយឬក៏យើងរីករាយខ្លាំងណាស់អូខេយើងរីករាយយើងមានភាពរីករាយច្រើន didn't we អញ្ចឹងតាអញ្ចឹងមែនទេមួយទៀត a lot of ត្រូវបានគេប្រើនៅក្នុងទម្រង់ question Have you eaten a lot of chocolate Have you eaten a lot of chocolate នៅក្នុងទម្រង់ដដែលគឺ chocolate វាជា uncountable noun There weren't a lot of choices มันមានជម្រើសច្រើនទេអូខេនេះគឺជាការបង្ហាញអំពី a lot of អញ្ចឹងនៅក្នុង rule របស់វាគឺ a lot of ឬក៏ lots of plus ជាមួយនឹង noun ចឹងអ្នកនរគ្នាអាចប្រើពី a lot of ក៏បាន lots of ក៏បានប៉ុន្តែ lots of យើងអត់ប្រើទេអូខេមួយទៀតមិញយើងបង្ហាញអំពី a lot of ឥឡូវយើងបង្ហាញអំពី lots of We use lots of with the uncountable noun and plural noun យើងមើលដល់គ្នា We have lots of time to catch the plane Let's relax យើងមានពេលវេលាច្រើនក្នុងការជិះទៅទាន់ជើងយន្តហោះឬក៏ជិះជើងហោះ Let's relax តោះយើងសម្រាប់តិចសិនទៅអូខេអញ្ចឹង lots of time នេះវាជា uncountable noun ដូចខ្ញុំនិយាយអញ្ចឹងបើសិនបើយើងប្រើ a lot of យើងមាន a lot of time ក៏បាន lots of time ក៏បានប៉ុន្តែ lots of time យើងប្រើទេអូខេ There are lots of people in the queue today អញ្ចឹងមានមនុស្សជាច្រើននៅតម្រង់ជាជួរនៅថ្ងៃនេះQueue today ជាកន្លែងនេះ people គឺជា countable noun Oh my You have spent lots of money on clothes ជាកន្លែងនេះគឺចង់និយាយថាOh my អ្នកឯងប្រើអ្នកឯងបានចំណាយលុយច្រើនក្នុងការទិញកៅអៅលើកៅអៅនេះលើសម្ភារៈទាំងអស់នេះជាង money កន្លែងនេះគឺ uncountable noun I have lots of questions ខ្ញុំមានសំណួរជាច្រើនចឹង question នេះវាជា
countable noun ដែរ okay she has a lot of money equal ជាមួយនឹង she has lots of money ចឹងលោកអ្នកអាចប្រើបានទាំងពីរប្រើបានទាំង a lot of ក៏បាន a lot of ក៏បាននិង lots of ក៏បានដូចគ្នាប្រយោគនេះ okay ទៅសិនឥឡូវចូលមកដល់ការប្រើប្រាស់ much versus ជាមួយ many written noun much and many តើប្រើយ៉ាងម៉េច okay we use much and many to talk about quantities យើងប្រើ much និង many ដើម្បីនិយាយអំពីចំនួន much and many are used in negative sentences and questions ចឹង much and many កន្លែងនេះគឺត្រូវបានគេប្រើនៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរជាយើងមកឃើញមិនគឺនៅក្នុងប្រយោគស្របយើងប្រើ a lot of ឬក៏ lots of ប៉ុន្តែនៅក្នុង a lot of និង lots of អាចប្រើបានដែរនៅក្នុង question ហើយនិង negative អូខេប៉ុន្តែភាគច្រើនគឺយើងឃើញប្រើនៅក្នុងប្រយោគស្របច្រើនអូខេយើងមើលជាមួយ many used with countable noun អញ្ចឹងអ្នកនរគ្នាត្រូវចាំថា many គឺប្រើជាមួយនឹងនាមរបស់ជាឧទាហរណ៍ they are many adults with the children អត់មានមនុស្សធំច្រើនទេជាមួយក្មេងទាំងអស់នេះអូខេ much is used with the uncountable noun ឧទាហរណ៍ there isn't much chocolate in the box អត់មានសូកូឡាច្រើនទេមិនមានសូកូឡាច្រើនទេនៅក្នុងបោកអូខេអញ្ចឹង chocolate នេះវាជា uncountable យើងប្រើជាមួយ much ហើយ many adults គឺយើងប្រើជាមួយនឹង many ដែលសារ adult មនុស្សពេញវ័យគេរកបានម្នាក់ពីរនាក់អូខេ many is used with the countable noun I don't have many CD in my collection ចឹងកន្លែង CD នេះគឺរកបាន many CD អូខេ How many brothers do you have ចឹង brother ឡើយនេះមានថាវាជា countable ណាស់តើណៃមានបងប្អូនប្រុសដែរទេមួយចំដែរទេច្រើនដែរទេអូខេ Money is used with the uncountable noun ជាមួយនឹងរៀងរកបាន We don't have much money to buy a present ចឹងកន្លែងនេះគឺ much money យើងអត់មានលុយច្រើនក្នុងការទិញកាដូនោះទេអូខេ Is there much meal in the fridge ចឹងកន្លែង meal នេះក៏វាជា uncountable noun ដែរដូច្នេះយើងប្រើជាមួយនឹង much អូខេយើងអនុវត្តលំហាត់ទាំងអស់គ្នាដើម្បីវាស់ស្ទង់ថាបន្ទាប់ពីរៀនរយៈពេល 4-5 នាទីនេះតើយើងបានយល់ប៉ុណ្ណាអូខេតោះធ្វើលំហាត់ជាមួយខ្ញុំទាំងអស់គ្នាអូខេចឹងនៅក្នុងលំហាត់នេះគឺចង់ឲ្យយើងបំពេញទៅលើ a lot of money និង much សូមអ្នកនរគ្នា post វីដេអូនេះបន្តិចបញ្ចុះវីដេអូហ្នឹងហើយសូមធ្វើលំហាត់ទី1ដល់ទី8សិនមកហើយ3នាទីចុងក្រោយពេលដែលចប់សូមបន្តវីដេអូយើងនឹងឃើញចម្លើយទាំងអស់គ្នាអូខេឥឡូវខ្ញុំសូមបង្ហាញតែម្ដងទី1 There aren't book on the shelf តើយើងគួរដាក់ much money ឬក៏ a lot Yeah very good many ដែលតាម many ប្រើជាមួយនឹង negative sentence She doesn't have free time much ដោយសារតែ free time យើងរកបានទេប៉ុន្តែ money ខាងលើយើងប្រើបានយើងប្រើដោយសារតែយើង books រកបានអូខេ people love summer យើងនឹងហើយតើមួយណាប្រើជាមួយនឹង positive sentence a lot of many ឬក៏ much ប្រកបជា a lot of people love summer how many do you have អូខេ money រកបានទេតើយើងប្រើអីគេអូខេ very good we use the word much how much money do you have okay how quest do you expect okay តើយើងប្រើជាមួយ yeah sure many quests they are children រកបានណាជាងប្រើអី who believe in the Santa Claus yeah a lot of yeah I have really thing to do today yeah thing នេះរកបានណាជាងប្រើអី yeah a lot of នៅក្នុងទម្រង់ past does it use electricity yeah រកបាន electricity អ្នកនរគ្នា yeah រកបានទេជាងប្រើជាមួយនឹង much សូមអរគុណច្រើនអ្នកនរគ្នា
ដែលបានតាមដាននិងទស្សនាវីដេអូនៃការបង្ហាញរបស់ខ្ញុំទាក់ទងជាមួយនឹង a lot of much និង many ជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណ